អ្នកទៅពៀនព្រៃជាពិសេសពេលដែលអ្នកស្ដាប់ឮហើយអ្នកគួរតែពិចារណាផងជីវិតអ្នកណាក៏មានជីវិតសត្វក៏មានជីវិតពេលដែលអ្នកធ្វើហេតុអីមិនចេះគិតតើអ្នកឃើញទេគេកំពុងតែភ័យភិតខ្លួននៅវ័យកុមារតែត្រូវបាត់បង់គ្រួសារអ្នកណាក៏មានជីវិតសត្វក៏មានជីវិតពេលដែលអ្នកធ្វើហេតុអីមិនចេះគិតតើអ្នកឃើញទេគេកំពុងតែភ័យភិតខ្លួននៅវ័យកុមារតែត្រូវបាត់បង់គ្រួសារ ជីវិតមួយមិនមានពីរគំនឹកឃើញទៅចង់ស៊ីសត្វព្រៃមិនបាន free ឲ្យអ្នកស៊ីបាននោះទេសត្វស្រុកអីមកកណោមិនត្រដទៅទិញស៊ីទៅឃ្លានអីសត្វដែលរស់នៅក្នុងព្រៃម៉ែ homie ឥឡូវឃើញទេកូននំរៃទៅជួបអន្ទាក់ដោយសារអ្នកណាអ្នកឃើញទេលទ្ធផលអ្នកធ្វើមិនពិចារណាអ្នកដឹងទេគេជឿចាប់ឈឺផ្សាដោយសារអ្នកណាដោយសារតែយើងម្នាក់គត់គ្មានក្តីមេត្តាបើសិនជាពេលនោះគ្មានអ្នកណាគេបានឃើញកូននំរៃទៅជាយ៉ាងណាជើងក៏ជាប់អន្ទាក់ចំណងយ៉ាងឈឺផ្សាខ្ញុំគ្រាន់តែគិតឃើញក៏ខ្ញុំមិនហ៊ានថាឥឡូវមកដល់ដីថ្មីគេដាក់ឈ្មោះឲ្យលំផាត់អរគុណដល់បងមន្ត្រីដែលបងមើលពីថ្ងៃដល់យប់ស្ងាត់លំផាត់លែងឯកាលែងឈឺផ្សាព្រោះមានសួនសត្វដែលចាំជ្រុំជ្រែងរាល់ពេលលំផាត់ត្រូវការជីវិតអ្នកណាក៏មានជីវិតសត្វក៏មានជីវិតពេលដែលអ្នកធ្វើហេតុអីមិនចេះគិតតើអ្នកឃើញទេគេកំពុងតែភ័យភិតខ្លួននៅវ័យកុមារតែត្រូវបាត់បង់គ្រួសារអ្នកណាក៏មានជីវិតសត្វក៏មានជីវិតពេលដែលអ្នកធ្វើហេតុអីមិនចេះគិតតើអ្នកឃើញទេគេកំពុងតែភ័យភិតខ្លួននៅវ័យកុមារតែត្រូវបាត់បង់គ្រួសារជីវិតមួយមិនមានពីរគំនឹកឃើញទៅចង់ស៊ីសត្វព្រៃមិនបាន free ឲ្យអ្នកស៊ីបាននោះទេសត្វស្រុកអីមកកណោមិនត្រដទៅទិញស៊ីទៅឃ្លានអីសត្វដែលរស់នៅក្នុងព្រៃម៉ែ homie។